Hello សួស្តីពុកម៉ែបងប្អូនទីស្រឡាញ់ទាំងគ្នាតោះថ្ងៃនេះខ្ញុំសូមធ្វើ promotion ពិសេសនិងធ្វើបទបង្ហាញតាក់ទងជាមួយនឹង stock ថ្មីជាមួយនឹងប្រភេទឡាន Vigo ខ្នាតធំទើបតែចូល stock ថ្មីតម្លៃថ្មីថ្មីដូច្នេះហើយចំពោះបងនៅតាមបណ្ដា resort រមណីយដ្ឋានផ្សេងៗឬក៏បរិយឬក៏បងប្អូនដែលមានសមាជិកគ្រួសារច្រើនដែលកំពុងតែស្វែងរកនៅប្រភេទឡាន Vigo ខ្នាតធំដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ូទ័ររហូតដល់3500វ៉ាត់កម្លាំងអាគុយ72វ៉ុលនិង100អាំពែបងប្អូនទៅត model នេះគឺយើងប្រើប្រាស់ជាមួយនឹងអាគុយធំរហូតដល់6គ្រាប់បងប្អូនតែតមួយ stock មុនគឺយើងប្រើតែ5គ្រាប់ទេប៉ុន្តែ stock នេះយើងដំឡើងជាមួយនឹងអាគុយមួយគ្រាប់ទៀតគឺរហូតដល់6គ្រាប់មានន័យថា72វ៉ុល100អាំពែតែបងសាកមួយពេញអាចប្រើប្រាស់ចន្លោះពី90ទៅ100គីឡូបានអញ្ចឹងចំពោះបងនៅតាមបណ្ដារមណីយដ្ឋាន resort ផ្សេងៗឬក៏បងបងនៅតាមបណ្ដាផ្ទះផ្សេងៗបងបងគាត់ថាបងបងមានសមាជិកគ្រួសារច្រើនឬក៏ចង់ទិញមួយណាដែលប្រើទៅគឺកាន់ឆ្នាំតែម្ដង OK បងបងនេះអាច select យក model នេះបានគឺជាប្រភេទខ្នាតធំដែលអាចទ្រទម្ងន់បានរហូតដល់1200គីឡូបងទៀតបើសម្រាប់ម្ដងបងមានទូចគឺអាចបានរហូតដល់12នាក់បើសម្រាប់មានគីឡូដូចខ្ញុំប៉ែជាងអញ្ចឹងគឺបានចន្លោះពី9ទៅ10នាក់បងប្អូនគឺរឿងរៀនគេគឺធំទូលាយល្អមែនតើដែលភ្ជាប់ជាមួយកម្លាំងម៉ូទ័រធំជាងទូចអញ្ចឹងហើយទៅ model នេះគឺយើងមានពីរ model ផងដែរប្រភេទកៅអី3ជួរនិង4ជួរទៅទៅមួយប្រភេទកៅអី3ជួរនេះគឺប្រវែងបណ្ដោយវា3ម៉ែត្រកន្លះទៅតឹង1ម៉ែត្រ2កម្ពស់វារហូតដល់1ម៉ែត្រ75អញ្ចឹងអាចទ្រទម្ងន់បានច្រើនគីឡូអាចជិះបានល្អគឺស្ទុះកម្លាំងល្អមែនទេអញ្ចឹងចំពោះបងប្អូននៅតាមបណ្ដា resort ឬក៏ភ្នំផ្សេងៗអញ្ចឹងបងបងឡើងចំណោទនេះបងមិនបាច់គិតដីបារម្ភទេព្រោះសារអីកម្លាំងម៉ូទ័រធំរបស់គ្នាគឺ3500វ៉ាត់អញ្ចឹងខ្លាំងល្អមែនទែនតាមតំបន់ឧទ្យានភ្នំបាទតាមមណ្ឌលគិរីរតនគិរីឬក៏តាមគិរីដុំអីបងចង់ឈៀវទៅប្រើនឹង resort អីគឺពិសេសតែម្ដងតោះកាមេរ៉ាចូលគិតមកបង្ហាញរូបរាងទីមជុំទៅចង់ដឹងតែស្អាតបែបណាមកល្អបែបណាមកគ្នាអញ្ចឹងដូចជម្រាបជូនអញ្ចឹងនេះគីឡូខ្ញុំបាទគីឡូខ្ញុំ8ជាងហើយខ្ញុំអង្គុយទៅមានអារម្មណ៍ទៅទលាអញ្ចឹងសម្រាប់បងដែលមានមានធំបងគិតថាបងតាមបណ្ដា resort អញ្ចឹងណាបងទិញសម្រាប់តាភ្ញៀវបងខ្ជិលថាអត់ចង់បានអាភេទណាដែលសាក់ថ្មញឹកទេអញ្ចឹងបងអាច select model នេះបានបើសិនជាប្រើនៅក្នុង resort បងឧទាហរណ៍ឈានបោះតង់អីខ្ញុំគិតថាមួយសប្តាហ៍ចាំធ្វើការសាក់ភ្លើងម្ដងក៏បានដែរព្រោះដោយសារអីអានេះប្រើអាគុយធំគឺរហូតដល់100អាំពែចំនួន6គ្រាប់មកគ្នាហើយតើតងមួយប្រូទម្ងន់វិញដូចជម្រាបជូនអញ្ចឹង1200គីឡូអញ្ចឹងពិសេសមកបានតានេះមួយគ្រឿងមិនថាប្រើក្នុងស្ថានភាពបែបណាទេនៅទីលានវេកូនគោក៏ត្រូវប្រើតាមបងបងដែលមានគាត់ផ្ទះគាត់ធំអញ្ចឹងណាគាត់ចង់ងាកឡើងជូនកូនដំណើរកំសាន្តអីតាមបរិយអីក៏ត្រូវឬក៏បងបងតាមបណ្ដា resort ក៏ត្រូវដែរបងទៀតតោះឥឡូវបង្ហាញគ្នាគេប្រជុំទៅហើយខ្ញុំនឹងប្រាប់តែជីពិសេសសបងចង់ដឹងថាលបឿនស្ទុះបែបណាលឿនខ្លាំងបែបណាហើយស្អាតបែបណារូបរាងគេបងគ្នាអញ្ចឹងអានេះតើតមួយការប្រើប្រាស់អត់មានអីបាក់ទេចំពោះបងស្រីស្រីដែលគាត់គិតថាគាត់តែប្រើប្រាស់ឡានអញ្ចឹងណាOK គាត់ចង់ទិញក្នុងផ្ទះសម្រាប់ជូនកូនទៅសាលារៀនឬក៏ជិះដំណើរកំសាន្តងាកឡើងអត់មានអីបាក់ប្រើទេបងកាច់ទឹកសោនេះបង្ហាញថាំពុលថ្មលើនឹងតែម្ដងអញ្ចឹងថ្មរបស់វាគឺ76.9វ៉ុលបងគ្នាបាទបាទហើយនេះកម្មថ្មក្នុងករណីយើងប្រើអស់មួយកម្ម1ម៉ោង2កម្ម2ម៉ោង3កម្ម3ម៉ោងទៅសាកកម្មថ្មដែលយើងចង់ប្រើប្រាស់ហើយលបឿនអត់មានអីច្រើនទេបាទបងគ្នាកុងតាក់ទៅមុខថយក្រោយលបងជូនរបស់គ្នានេះ display វាស្យូផ្សេងខ្លាំងអញ្ចឹងសម្រាប់ model នេះខ្ញុំគិតថាយើងប្រើក្នុងស្ថានភាពបែបណាក៏ត្រូវដែរ OK តោះខ្ញុំជន់គេទៅមុខបងឃើញទេអានេះកម្លាំងម៉ូទ័រ3500វ៉ាត់អញ្ចឹងស្ទុះល្អមែនតើបងគ្នាអញ្ចឹងបងបងប្រើក្នុងស្ថានភាពបែបណាក៏ត្រូវដែរខ្ញុំថាបងបងប្រើតាមបាទបណ្ដារមណីយដ្ឋាន resort ផ្សេងផ្សេងបាទឡើងទួខ្ពស់ខ្ពស់អីមិនមានក្តីបារម្ភទេអញ្ចឹងខ្ញុំកំពុងតែបើក promotion ពិសេសផងដែរដែល model ដែលខ្ញុំបាទកំពុងតែធ្វើការបើកនេះតម្លៃពេញ7500ដុល្លារបងបងធ្វើការបញ្ជាទិញនេះមានការបញ្ចុះតម្លៃពិសេសនៅសល់ត្រឹមតែ6000ទេបងគ្នាជម្រាបជូនណាសម្រាប់ម៉ូតនេះគឺយើងមានការបញ្ចុះតម្លៃពិសេសជូន1500ដុល្លារភ្លាមភ្លាមតម្លៃពេញ7500បងបងធ្វើការទិញឥឡូវនេះមានការបញ្ចុះតម្លៃពិសេសជូននៅសល់ត្រឹមតែ6000ដុល្លារទេបងគ្នាហើយចំនួនមាន5គ្រឿងក្នុងស្តុកផងដែរបងបងមកទិញមុនបានមុនមកក្រោយប្រកាសជាអស់ស្តុកហើយហើយតើតមួយការធានាវិញយើងមានការធានាទៅលើអាគុយរយៈពេល6ខែការជួសជុល1ឆ្នាំវិញទៅលើប្រភេទអីវ៉ាន់នេះបងប្អូនគ្នា brand iStar ស្តង់ដាររបស់ប្រទេសថៃរបស់គ្នាណាជំរាបជូនណាហើយម៉ូតនេះគឺធំល្អមល្អមែនតើអញ្ចឹងពីមុនមានមានបងបងជាច្រើនមែនតើសួរនាំតអូតាក់តងជាមួយនឹងប្រភេទឡាន Vigo ខ្នាតធំមានស្តុកចូលនៅអញ្ចឹងឥឡូវនេះបងប្អូនគ្នាចូលស្តុកហើយបងប្អូនគ្នាបងអាចមកធ្វើការតេស្តសាកល្បងបាននៅឃ្លាំងលេខ243ផ្លូវ608បាទសង្កាត់បង្កក់មួយខណ្ឌទូកករាជធានីភ្នំពេញពួកព័ត៌មានលម្អិតមានចម្ងល់ផ្សេងផ្សេងបងបងអាច comment ខាងក្រោមវីដេអូឬក៏chat ចូល page បានរបស់គ្នាOK តោះអរគុណច្រើនជម្រាបលាអតិថិជនទីស្អាតអ្នកគ្នាអរគុណចំពោះការតាមដានទស្សនាវីដេអូនេះbye bye.